អរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមនៅថ្ងៃនេះបើយើងសម័យមើលកាលពី15ឆ្នាំមុនយើងឃើញថាស្ថានភាពសុវត្ថិភាពចរាចរណ៍នៅប្រទេសកម្ពុជាយើងនេះមានភាពល្អប្រសើរជាងនាពេលបច្ចុប្បន្ននេះហើយចរាចរណ៍នៅក្នុងប្រទេសកម្ពុជាយើងក៏ពុំសូវមានភាពមមាញឹកឬក៏មានការកកស្ទះដូចសពថ្ងៃនេះដែរប៉ុន្តែបន្ទាប់ពីមានការរីកចម្រើននៃហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជាយើងនេះយើងឃើញថាគ្រោះថ្នាក់ចរាចរណ៍ក៏តែងតែមានកើតឡើងហើយនឹងកើនឡើងជារៀងរាល់ឆ្នាំដែរជាក់ស្ដែងកាលពីឆ្នាំ2015យើងឃើញថាមានអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍រហូតទៅដល់ជាង2300នាក់ហើយនឹងមានអ្នករបួសជាង15000នាក់ដែលក្នុងនោះមានមនុស្សជាច្រើនបានក្លាយទៅជាជនពិការផងដែរហើយបើយើងគិតជាមធ្យមគឺមានអ្នកស្លាប់ក្នុងដោយសារគ្រោះថ្នាក់ចរាចរណ៍នេះគឺមាន6នាក់ហើយនឹងមានអ្នករបួសជាង40នាក់ក្នុងមួយថ្ងៃនៅប្រទេសកម្ពុជាយើងនេះហើយចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នេះគឺមានចំនួនច្រើនជាង30ដងនៃចំនួនអ្នកស្លាប់ដោយសារតែជំងឺគ្រុនចាញ់ជំងឺគ្រុនឈាមហើយនឹងបណ្ដាលមកពីគ្រាប់មីនបូកបញ្ចូលគ្នាតួលេខនេះបង្ហាញឲ្យយើងឃើញថាស្ថានភាពគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជាយើងគឺដល់ពេលមួយដែលត្រូវបង្កាសអាសន្ននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើងសម្ដេចហ៊ុនសែនក៏បានលើកឡើងដែរថាចំនួនគ្រោះថ្នាក់ឬក៏ចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជាយើងនេះនៅពេលបច្ចុប្បន្ននេះគឺមានចំនួនច្រើនជាងចំនួនអ្នកស្លាប់នៅក្នុងសម័យសង្គ្រាមទៅទៀតការពិភាក្សាគ្នាអំពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍ក៏មានភាពញឹកញាប់ហើយនឹងធ្វើឡើងសឹងតែគ្រប់ទីកន្លែងនៅជីវិតប្រចាំថ្ងៃរបស់យើងមានទាំងនៅផ្ទះនៅជាមួយក្រុមគ្រួសាររបស់យើងជាមួយមិត្តភ័ក្តិរបស់យើងនៅតុកាហ្វេនៅតាមទូរទស្សន៍តាមកាសែតនិងតាមបណ្ដាញសង្គមផ្សេងហើយជាទូទៅយើងសង្កេតឃើញថាគេតែងតែបន្ទោសអ្នកដទៃអំពីការមិនគោរពច្បាប់ហើយនឹងការខ្វះខាតនៃការរឹតបន្តឹងច្បាប់នៅក្នុងប្រទេសកម្ពុជាយើងនេះសម្រាប់ពាក់ព័ន្ធទៅនឹងការរឹតបន្តឹងច្បាប់យើងសង្កេតឃើញថាឲ្យតែនៅពេលរដូវរៀបចំការបោះឆ្នោតយើងតែសង្កេតឃើញថាការអនុវត្តនៃការរឹតបន្តឹងច្បាប់នោះតែងតែមានភាពធូររលុងដោយសារតែពេលវេលានេះគឺជាពេលវេលាមួយដែលសម្រាប់គណៈបកនយោបាយក្នុងការធ្វើការឃោសនារោគសម្លេងឆ្នោតប៉ុន្តែគ្រោះថ្នាក់ចរាចរណ៍វាគឺជារឿងរបស់យើងទាំងអស់គ្នាជាក់ស្ដែងកាលពីឆ្នាំ2008យើងសង្កេតឃើញថាអត្រានៃពាក់មួកសុវត្ថិភាពហ្នឹងក្នុងចំណោមអ្នកបើកបរម៉ូតូនៅក្នុងរាជធានីភ្នំពេញនៅពេលថ្ងៃហ្នឹងឃើញមានចំនួនតែតិចជាង 10% ប៉ុន្តែបន្ទាប់ពីមានការរឹតបន្តឹងច្បាប់មកឃើញថាកំណើននៃអត្រាពាក់មួកសុវត្ថិភាពនេះកើនឡើងរហូតដល់ជាង 60% នៅក្នុងរាជធានីភ្នំពេញរីឯនៅប្រទេសវៀតណាមវិញយើងឃើញថាអត្រានៃការពាក់មួកសុវត្ថិភាពហ្នឹងមានការកើនឡើងពី 30% រហូតដល់ជាង 90% បន្ទាប់ពីរយៈពេលមួយថ្ងៃក្រោយពេលដែលមានការរឹតបន្តឹងច្បាប់នេះបង្ហាញថាការរឹតបន្តឹងច្បាប់មានតួនាទីសំខាន់ណាស់ក្នុងការផ្លាស់ប្ដូរឥរិយាបថនៃអ្នកបើកបរហើយនឹងការចូលរួមជួយសង្គ្រោះជីវិតមនុស្សដែលបានបាត់បង់នៅលើផ្លូវថ្នល់ប៉ុន្តែហេតុអ្វីបានជាប្រទេសកម្ពុជាយើងសង្កេតឃើញការរឹតបន្តឹងច្បាប់នៅមានភាពធូររលុងហើយតើហេតុអ្វីបានជាការរឹតបន្តឹងច្បាប់នេះពុំបានធ្វើឲ្យបានជាប្រចាំទាំងពេលយប់និងពេលថ្ងៃចម្លើយគឺថាការរឹតបន្តឹងច្បាប់គឺមានន័យថាជាការដាក់ទោសទណ្ឌជាការផាកពិន័យហើយពុំមាននរណាម្នាក់ចង់ទទួលនៅការផាកពិន័យពុំមាននរណាម្នាក់ចង់ការទទួលនៅការដាក់ទោសទណ្ឌនេះទេហើយដូច្នេះហើយបានជាយើងត្រូវតែធ្វើការពិចារណាឡើងវិញថាតើការរឹតបន្តឹងច្បាប់នេះតើអាចធ្វើទៅយ៉ាងម៉េចដើម្បីឲ្យមានប្រសិទ្ធភាពអាចការពារអាយុជីវិតរបស់អ្នកគ្រប់រូបដែលកំពុងតែធ្វើដំណើរនៅលើផ្លូវថ្នល់នេះភាពធូររលុងនៃការរឹតបន្តឹងច្បាប់មានន័យថាមនុស្សមួយចំនួនអាចគេចផុតពីការទទួលខុសត្រូវគេចផុតពីការផាកពិន័យប៉ុន្តែវាធ្វើឲ្យយើងបាត់បង់នៅមនុស្សដែលជាទីស្រឡាញ់របស់យើងដោយជាក់ស្ដែងនៅឆ្នាំ2015ហ្នឹងឃើញថាមានអ្នកស្លាប់រហូតដល់ជិត2300នាក់ហើយក្នុងនោះមានកុមាររហូតដល់175នាក់ដែលពួកគេអាចជាសមាជិកក្រុមគ្រួសាររបស់យើងអាចជាបងប្អូនរបស់យើងហើយវាជារឿងដែលគួរឲ្យសោកស្ដាយបើសិនជាអ្នកទាំងនោះជាសាច់ញាតិរបស់យើងហើយ
នៅពេលដែលច្បាប់ចរាចរណ៍បានអនុម័តឡើងនៅឆ្នាំ2000នៅដើមឆ្នាំ2015វាជារឿងមួយដែលត្រេកអរសម្រាប់អ្នកធ្វើការផ្នែកសុវត្ថិភាពចរាចរណ៍ហើយយើងទាំងអស់គ្នាសង្ឃឹមថាការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះនឹងអាចចូលរួមកាត់បន្ថយនៅចំនួនអ្នកស្លាប់ដែលបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍នេះហើយអ្វីដែលជាការសោកស្ដាយនោះនៅពេលដែលច្បាប់ចរាចរណ៍ផ្លូវថ្មីនេះចាប់ផ្ដើមអនុវត្តនៅដើមឆ្នាំ2016នេះយើងឃើញថាមានការរិះគន់ជាច្រើនអំពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះដូចជាទៅលើការដែលខ្វះខាតនៅការអប់រំផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋបានយល់ដឹងមុនពេលការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនេះហើយក៏ដូចជាតម្លៃនៃការផាកពិន័យមានកម្រិតខ្ពស់ហើយនឹងការប្រឡងយកបានបើកបរដែលមានតម្លៃខ្ពស់ហើយនឹងពិបាកក្នុងការធ្វើការប្រឡងយកបានបើកបរប៉ុន្តែអ្វីដែលយើងក៏សោកស្ដាយនោះបន្ទាប់ពីមានការរិះគន់នេះមកឃើញថាការរិះគន់នេះបានទៅដល់សម្ដេចនាយករដ្ឋមន្ត្រីហើយសម្ដេចនាយករដ្ឋមន្ត្រីក៏បានចាត់វិធានការឲ្យពន្យាពេលនិងបង្អាក់នៃការរឹតបន្តឹងច្បាប់ទៅលើចំណុចសំខាន់មួយចំនួនជាពិសេសទៅលើបានបើកបរម៉ូតូដែលនៅក្រោមកម្លាំង 125cc នៅសម្រាប់ប្រទេសកម្ពុជាដែលមានប្រជាជនស្ទើរតែ 80% ហើយដែលជាអ្នកប្រើប្រាស់ម៉ូតូហើយការរឹតបន្តឹងច្បាប់នឹងមានការលំបាកនឹងមានការប្រឈមទៅនឹងឧបសគ្គជាច្រើនបើសិនជាមនុស្សភាគច្រើនដែលជាអ្នកប្រើប្រាស់ម៉ូតូនោះពុំចាំបាច់ឲ្យប្រឡងយកបានបើកបរដ៏ត្រឹមត្រូវមួយព្រោះការឆ្លងកាត់ការប្រឡងយកបានបើកបរជានីតិវិធីមួយដើម្បីអាចធានាថាអ្នកបើកបរគ្រប់រូបគឺមានចំណេះដឹងមានសមត្ថភាពក្នុងការបញ្ជាយានយន្តដោយប្រុងប្រយ័ត្ននៅលើដងផ្លូវហើយនៅឆ្នាំ2015តាមរយៈរបាយការណ៍របស់គណៈកម្មការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកយើងឃើញថាអ្នកស្លាប់នៅលើដោយសារគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវប្រទេសកម្ពុជាយើងនេះមានរហូតដល់ 73% គឺជាអ្នកប្រើប្រាស់ម៉ូតូដូច្នេះការដែលមិនតម្រូវឲ្យអ្នកបើកបរម៉ូតូពុំមានបានបើកបរឬក៏ពុំឆ្លងកាត់ការប្រឡងវាជាបញ្ហាប្រឈមមួយខ្ញុំជឿជាក់ថាការប្រឡងយកបានបើកបរគួរតែធ្វើរៀបចំឡើងឲ្យល្អប្រសើរហើយរាជរដ្ឋាភិបាលគួរតែពិចារណានិងធ្វើយ៉ាងណាឲ្យមានប្រព័ន្ធបានបើកបរមួយដែលមានតម្លៃសមរម្យហើយមានភាពងាយស្រួលសម្រាប់អ្នកប្រើប្រាស់ផ្លូវគ្រប់រូបព្រោះយន្តការនៃការធ្វើបានបើកបរនេះទើបអាចធានាថាមនុស្សគ្រប់រូបមានចំណេះដឹងនិងមានសមត្ថភាពក្នុងការបើកបរលើពីនេះទៅទៀតគឺថាការលើកលែងនៃផ្នែកសំខាន់មួយចំនួននៃច្បាប់ឬក៏ការពន្យានៃការរឹតបន្តឹងច្បាប់នេះអាចនឹងធ្វើឲ្យមនុស្សមួយចំនួនមានភាពសប្បាយរីករាយក្នុងរយៈពេលខ្លីតែប៉ុណ្ណោះប៉ុន្តែសម្រាប់រយៈពេលវែងវិញគឺការរឹតបន្តឹងច្បាប់គឺជាយន្តការដ៏សំខាន់មួយដើម្បីធានាថាអ្នកគ្រប់រូបអាចនឹងធ្វើដំណើរនៅលើផ្លូវថ្នល់ដោយសុវត្ថិភាពហើយសុវត្ថិភាពចរាចរណ៍គឺជាអ្វីដែលយើងទាំងអស់គ្នាចង់បានយើងទាំងអស់គ្នាត្រូវតែមានភាពក្លាហាននៅក្នុងការទាមទារឲ្យមានការគោរពច្បាប់និងការអនុវត្តច្បាប់ដើម្បីធានាថាការធ្វើដំណើររបស់យើងនៅលើដងផ្លូវប្រកបដោយសុវត្ថិភាពទាំងអស់គ្នាខ្ញុំជឿជាក់ថាគ្មាននរណាមួយចង់ស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ទេហើយខ្ញុំជឿថាយើងទាំងអស់គ្នាអាចជៀសវាងនៅគ្រោះថ្នាក់ចរាចរណ៍បានតាមរយៈការជំរុញឲ្យមានការគោរពច្បាប់និងការរឹតបន្តឹងច្បាប់ហើយដើម្បីឲ្យមានការរឹតបន្តឹងច្បាប់មួយដែលមានប្រសិទ្ធភាពប្រជាពលរដ្ឋគ្រប់រូបត្រូវតែបង្ហាញនៅការគ្រប់គ្រងរបស់ខ្លួនទៅលើការរឹតបន្តឹងច្បាប់ព្រោះសុវត្ថិភាពរបស់យើងគឺមិនអាស្រ័យតែលើខ្លួនយើងម្នាក់ទេការធ្វើដំណើរនៅលើផ្លូវថ្នល់គឺត្រូវអាស្រ័យទៅនឹងការបើកបររបស់អ្នកដទៃដែរដូច្នេះមានតែការជំរុញឲ្យមានការគោរពច្បាប់និងការរឹតបន្តឹងច្បាប់ទេទើបធានាថាម្នាក់ៗអាចធ្វើដំណើរនៅលើផ្លូវថ្នល់ប្រកបដោយសុវត្ថិភាពសូមអរគុណ